បាទសូមគោរពសំណាច់ឯកឧត្តមលោកជំទាវលោកស្រីនាងកញ្ញាទូរទស្សនិកជនទាំងអស់ជាទីគោរពវិលមកជួបគ្នាជាបន្តទៀតជាមួយកម្មវិធីនីតិសុខភាពខ្ញុំរបស់ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ុលលេខ 9 HD TV សប្តាហ៍មុនខ្ញុំបានជម្រាបជូនរួចមកហើយយើងនឹងជួបគ្នានៅក្នុងសប្តាហ៍នេះអំពីប្រធានបទពីបញ្ហាបាក់បែកក្រមគ្រានិងសន្លាក់ដែលទទួលការបកស្រាយដោយលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតបាទសិទ្ធិរៈដែលជាវិជ្ជបណ្ឌិតឯកទេសជំងឺឆ្អឹងមកពី clinic ឆ្អឹងបាទសំទោសគឺមកពី clinic ឯកទេសឆ្អឹងបាទដែលលោកសាស្ត្រាចារ្យតែងតែផ្ដល់កិត្តិយសបាទដើម្បីចូលរួមធ្វើការបកស្រាយបំភ្លឺជូនរាល់បញ្ហាផ្សេងៗពាក់ព័ន្ធទៅនឹងបញ្ហាការបាក់បែកក្រមគ្រានិងពីបញ្ហាសន្លាក់ហើយពិសេសបំផុតនោះគឺទៅលើបញ្ហាអាស៊ីតអ៊ូរិកដែលកំពុងតែកើតមានសប្តាហ៍ថ្ងៃនេះច្រើនមែនទែនសម្រាប់ពលរដ្ឋខ្មែរយើងជាទូទៅចឹងសម្រាប់ថ្ងៃនេះមកទូរទស្សនិកជនអាចជួបជាមួយនឹងលោកសាស្ត្រាចារ្យបន្តទៀតមានអ្វីដែលជាការងឿងឆ្ងល់អំពីសំណួរផ្សេងៗពាក់ព័ន្ធទៅនឹងការបាក់បែកបាទរួមជាមួយនឹងក្រមគ្រានិងបញ្ហាសន្លាក់ហើយជាពិសេសទៅលើបញ្ហាអាស៊ីតថែមទៀតនោះគឺលោកសាស្ត្រាចារ្យស្វាគមន៍សម្រាប់ទូរទស្សនិកជនដែលមានបំណងលើកឡើងជាសំណួរមកកាន់កម្មវិធីយើងខ្ញុំនៅក្នុងកម្មវិធីនីតិសុខភាពខ្ញុំប្រធានបទនិយាយអំពីការបាក់បែកក្រមគ្រានិងសន្លាក់ផងដែរនោះបណ្ដាំកម្មវិធីក៏សូមជម្រាបសួរទៅកាន់លោកសាស្ត្រាចារ្យទៅនឹងបាទសុខសប្បាយទេបាទលោកសាស្ត្រាចារ្យបាទអរគុណថ្ងៃនេះលោកសាស្ត្រាចារ្យផ្ដល់វត្តមានជាបន្តសម្រាប់កម្មវិធីបាទពាក់ព័ន្ធទៅនឹងប្រធានបទដែលបានដាក់ជូននៅក្នុងថ្ងៃនេះហើយក៏ជាប្រធានបទមួយដ៏មានសារៈសំខាន់ណាស់បាទទូរទស្សនិកជនបច្ចុប្បន្ននេះប្រជាពលរដ្ឋមួយចំនួនហាក់បីដូចជាមានភាពប្រងើយកន្តើយបាទមានន័យថាគាត់មិនបានយកចិត្តទុកដាក់ទៅលើការថែទាំសុខភាពជាពិសេសគឺបញ្ហាគ្រោះថ្នាក់ផ្សេងៗនៅពេលដែលគាត់មានបញ្ហាការបាក់បែកឬទៅលើបញ្ហាឆ្អឹងណាមួយហើយគាត់មួយចំនួនហ្នឹងគឺគាត់អត់បានយកចិត្តទុកដាក់ក្នុងការថែទាំទេនៅពេលដែលធ្វើការវះកាត់ត្រឹមត្រូវរួចហើយគាត់ធ្វើដំណើរដោយមិនបានគិតអំពីការថែទាំនៅពេលដែលមានបញ្ហាដួលធ្លោះដោយប្រការណាមួយវាអាចនឹងមានបញ្ហាពួកគាត់កើតឡើងជាពិសេសទៅលើផ្នែកខាងក្រោមគឺជើងតែម្ដងសិនតែមានការបាក់បែកឆ្អឹងឬមួយក៏ការតដោយបច្ចេកទេសត្រឹមត្រូវជាមួយនឹងគ្រូពេទ្យឯកទេសជំនាញហើយក៏ប៉ុន្តែដែលមិនទាន់បានជាត្រឹមត្រូវយុវជនមួយចំនួនគាត់ភ្លេចខ្លួនគាត់ដើរលេងកម្សាន្តនៃធម្មតាមានការដួលអីប៉ះទង្គិចលើតំបន់ដែលត្រូវបានគេហៅថាកំពុងតែមានគ្រោះថ្នាក់ផងដែរនោះវាអាចនឹងធ្វើឲ្យជើងរបស់យើងមានបញ្ហាបន្តទៀតមួយចំនួនតាមលោកសាស្ត្រាចារ្យចូលការវគ្គមុនថាប្រហែលជាអាចនឹងត្រូវវះកាត់ឡើងវិញដើម្បីតម្រង់ឡើងវិញនៅពេលដែលយើងមានបញ្ហារួចហើយនៅពេលដែលយើងកំពុងតែស្ថិតនៅក្នុងកលៈស័កនៃការព្យាបាលផងនោះបាទយ៉ាងណាមិញនៅក្នុងថ្ងៃនេះយើងមកជួបជាមួយលោកសាស្ត្រាចារ្យជាបន្តចង់ឲ្យលោកសាស្ត្រាចារ្យធ្វើការជម្រាបជូនអំពីបញ្ហាការបាក់បែកនឹងបច្ចុប្បន្ននេះគឺប្រជាពលរដ្ឋរបស់យើងហាក់បីដូចជាមានភាពងើយកន្តើយមួយចំនួនក៏នៅតែទៅរកសេវាក្នុងការព្យាបាលលើខាងផ្នែកបុរាណរបស់យើងដដែលប៉ុន្តែយើងមិនថាបុរាណឬមួយក៏ផ្នែកវិទ្យាសាស្ត្រទាន់សម័យទេគឺថាប្រសិនបើយើងកន្លែងណាចិត្តហើយជាទីទុកចិត្តយើងអាចទៅបានក៏ប៉ុន្តែតើយើងមានទំនុកចិត្តនៅក្នុងការព្យាបាលឲ្យរួចផុតអំពីគ្រោះថ្នាក់ទៅថ្ងៃក្រោយដែរទេនៅពេលដែលបានជាសះស្បើយតើថ្ងៃក្រោយមានផលលំបាកទេសម្រាប់ប្រជាពលរដ្ឋរបស់យើងជាទូទៅផងដែរនោះបច្ចុប្បន្នលោកសាស្ត្រាចារ្យពាក់ព័ន្ធទៅនឹងការបាក់បែកឆ្អឹងនេះផ្ទាល់តែម្ដងតើការជួបការលំបាករបស់ប្រជាពលរដ្ឋបន្ទាប់ពីការព្យាបាលហើយនឹងតើមានទេសម្រាប់ផលលំបាកនៅពេលដែលយើងព្យាបាលត្រឹមត្រូវទៅលើផ្នែកវិទ្យាសាស្ត្រផ្នែកសុខាភិបាលក្នុងពេលបច្ចុប្បន្ននេះបាទសូមគោរពជំរាបអរគុណបាទអរគុណជាទូទៅក្នុងបច្ចេកទេសពេទ្យការព្យាបាលវាមានពីរមានព្យាបាលដោយមិនវះនិងព្យាបាលដោយវះដែលព្យាបាលដោយមិនវះហ្នឹងគឺប្រហែលជាមួយនឹងក្បួនរបស់គ្រូខ្មែរគ្រូបុរាណនេះគាត់ប្រើបាទដូច្នេះបានថាគ្រូបុរាណមិនមែនខុសទាំងស្រុងទេគ្រាន់តែថាគ្រូពេទ្យនិងគ្រូបុរាណគាត់ខុសគ្នាត្រង់ម៉េចគ្រូបុរាណគ្រប់កន្លែងគាត់អត់ចេះវះដូច្នេះគាត់ព្យាបាលត្រូវតែរួមអបទាំងអស់ដល់គ្រូពេទ្យកន្លែងណាខ្លះដែលគេត្រូវព្យាបាលដោយវះកន្លែងណាខ្លះគេព្យាបាលដោយការរួមអបបាទដូច្នេះវាខុសគ្នាកន្លែងហ្នឹងព្រោះគាត់អត់ចេះវះគ្រូបុរាណតែចំពោះការព្យាបាលកន្លងមកសូម្បីតែថាយើងមកពេទ្យសួរថាលទ្ធផលត្រូវបាន 100% ទេក្នុងការព្យាបាលឆ្អឹងបាក់បែកហ្នឹងជាទូទៅនៅស្រុកណាក៏ដោយជាបច្ចេកទេសមិនអាចទេក្នុងការដែលលទ្ធផលថា 100% គ្រាន់ថា97 98ឬ 99% នៃអត្រាជោគជ័យជាអត្រាមួយដែលខ្ពស់ហើយបាទហើយមួយទៀតការព្យាបាលដែលថាលទ្ធផលព្យាបាលដែលថាជោគជ័យហ្នឹងវាមិនមែនពឹងទៅលើតែបច្ចេកទេសរបស់គ្រូពេទ្យទេពឹងទៅលើសម្ភារៈរបស់ខាងយើងនឹងតើមានគ្រប់គ្រាន់សម្រាប់ចាប់ទៅលើអ្នកជំងឺដែលបាក់បែកឆ្អឹងបាទទៅលើបច្ចេកទេសរួមជាមួយនឹងការថែទាំក្រោយការវះកាត់របស់គ្រូពេទ្យបូករួមជាមួយនឹងការថែទាំក្រោយការវះកាត់របស់អ្នកជំងឺខ្លួនឯងផ្ទាល់ទៀតផងនឹងជាចំណុចសំខាន់ទាំងអស់ខ្ញុំឧទាហរណ៍ដូចជាយើងបាក់នៅលើឆ្អឹងជាទូទៅឆ្អឹងមួយឧបមាខ្ញុំលើកឧទាហរណ៍កន្លែងនេះយើងមើលកន្លែងជង្គង់នេះយើងឃើញហើយគឺដល់បើសិនយើងបាក់នៅកណ្ដាលនេះយើងអាចដាក់ដៃស្រួចវែងនេះសោកចូលទៅអញ្ចឹងទៅបាទប៉ុន្តែអ្នកខ្លះក៏អត់មានអាដែកហ្នឹង
គាត់ក៏ចាប់ដៃប្រទេសនេះទៅវិញទៅដោយដៃប្រទេសដាក់ពីក្រៅយទៅបាទហើយដល់មួយទៀតបើសិនជាបាក់នៅគៀននេះកន្លែងនេះឃើញកន្លែងវាកោងចេញមកអញ្ចឹងដូច្នេះវាទាមទារលក្ខណៈដែកពិសេសសម្រាប់កន្លែងនឹងទៀតបាទកណ្ណាយើងអត់អាដែកហ្នឹងដល់អញ្ចឹងពេលខ្លះយើងចាប់ដែកធម្មតាដែលវាប្រើហៅថាឆ្នៃប្រឌិតគឺវាធ្វើឲ្យលទ្ធផលពេលខ្លះក៏វាមានបញ្ហាដែរអានឹងតើតោងជាមួយនឹងបច្ចេកទេសដូច្នេះបានថាទាំងអស់នេះវាទាមទារចូលគ្នាបាទសូម្បីតែឥឡូវគឺនៅពេទ្យនៅស្រុកយើងឥឡូវក៏អាចធ្វើបានតាក់ទងឧបមាដូចបាក់កផ្លូវអញ្ចឹងយើងអាចដល់ពេលខ្លះយើងវះដល់មិនចាំបាច់ទាំងវះបើកនៅកន្លែងបាក់ហ្នឹងផងយើងចោះពីលើតាគៀយើងសោកដៃចូលទៅតែម្ដងបាក់ខ្មងជើងយើងអត់វះកន្លែងបាក់ហ្នឹងទេយើងចោះពីលើក្រោមជង្គង់បន្តិចសោកដៃចូលយកតែម្ដងគឺដោយសារយើងមានសម្ភារៈគ្រប់គ្រាន់អីហ្នឹងគឺយើងអាចជួយអ្នកជំងឺបានច្រើនមែនទែនគាត់ថាលទ្ធផលវាមិនមែនថា 100% ត្រូវតែល្អទាំងអស់នោះគឺអត់ទេខ្ញុំឧទាហរណ៍ទៅស្រួលយល់នៅពេលដែលយើងត្រូវយល់ថាស្បែកយើងនេះគឺជាស្ទាប់ការពារមេរោគនៅពេលដែលយើងឆូតក្បិតវះមានតែយើងបើកកន្លែងហ្នឹងដូច្នេះមេរោគគឺអាចចូលទោះជាកតុកវះយើងរៀបចំស្អាតបាតតែមិនក៏អត្រាវាតែងតែនៅតែកើតមាននៅក្នុងការបង្ករោគដូច្នេះពេលខ្លះទៅក៏មានអត្រានៃការបង្ករោគទៅក៏ខ្ទុះកទៅក៏អាចធ្វើឲ្យអ្នកជំងឺក៏អត់សុខចិត្តបាទតែទៀតពិតនៅទោះនៅស្រុកគេអត្រានោះវាតែងតែមានគ្មាននៅប្រទេសណាមួយដែលមានអត្រាគ្មានអត្រាគេហៅថាបង្ករោគនោះសឹងថាមានតែ 0% គឺអត់មានទេបាទសូម្បីតែនៅអាមេរិកនៅជប៉ុនក៏ដោយគាត់ថាគេកាត់បន្ថយអានោះទាបបំផុតតាមដែលអាចធ្វើទៅបានដែលយើងព្យាយាមធ្វើឲ្យត្រូវតាមស្តង់ដារបច្ចេកទេសទៅអាហ្នឹងគឺយើងអាចជួយបានច្រើនបាទអរគុណលោកសាស្ត្រាចារ្យពាក់ព័ន្ធជាមួយនឹងលទ្ធផលបច្ចុប្បន្នបើយើងប្រៀបធៀបទៅនឹងឆ្នាំកន្លងទៅឃើញថាមកដល់ឡើងពេលនេះឃើញថាផ្នែកវិទ្យាសាស្ត្រគឺផ្ទះគឺនៅផ្នែកវិស័យសុខាភិបាលមានភាពជឿនលឿនមកទូរទស្សនិកជនជឿនលឿនបូកផ្សំជាមួយនឹងមានបទពិសោធន៍សម្រាប់លោកសាស្ត្រាចារ្យក៏ដូចជាក្រុមគ្រូពេទ្យជំនាញរួមជាមួយនឹងឧបករណ៍រួមផ្សំគឺជាកត្តាមួយជំរុញឲ្យទាំងអ្នកជំងឺនិងក្រុមគ្រូពេទ្យមានលទ្ធភាពគ្រប់គ្រាន់ដោយបណ្ដាប្រទេសផ្សេងៗបាទនៅតំបន់ក៏ដូចជានៅលើសកលលោកដែលគេមានគេហៅបច្ចេកវិទ្យាឧបករណ៍ទំនើបនេះយូរឆ្នាំមកហើយដែលគេហៅងាយស្រួលនៅក្នុងការតាមដានវាមុខរោគជំងឺផ្សេងៗដែលយើងព្យាបាលមិនដោយមិនបាច់គេហៅថាមិនបាច់រាវរកព្យាបាលជំងឺទេគេថាមើលចំគោលដៅតែម្ដងអញ្ចឹងឧបករណ៍ផ្សំជាមួយនឹងបច្ចេកវិទ្យាសុខាភិបាលនេះគឺថាជាការគេហៅថាផ្ដល់នៅកម្លាំងចិត្តទាំងអ្នកជំងឺនិងគ្រូពេទ្យជាពិសេសគឺជំរុញឲ្យគ្រូពេទ្យមានសមត្ថភាពគ្រប់គ្រាន់បាទជាមួយនឹងឧបករណ៍ដ៏ទំនើបទាំងនេះផងដែរនោះបាទយ៉ាងណាមិញបាទទូរទស្សនិកជនជាមួយនឹងកម្មវិធីនីតិសុខភាពខ្ញុំថ្ងៃនេះអំពីបញ្ហាការបាក់បែកក្រោមគ្រានិងសន្លាក់ផងដែរនោះគឺថាបច្ចុប្បន្ននេះអបាញ់មិញលោកសាស្ត្រាចារ្យក៏បានលើកដែរអំពីការបាក់បែកឆ្អឹងដែលបច្ចុប្បន្នយើងមានភាពងាយស្រួលច្រើនដោយសារកត្តារួមផ្សំពីឧបករណ៍បរិក្ខារពេទ្យហើយនៅក្នុងនោះគឺក្រុមគ្រូពេទ្យគឺមានសមត្ថភាពផងដែរនោះគឺថាគ្រប់គ្រាន់នឹងការជាទំនុកចិត្តសម្រាប់ប្រជាពលរដ្ឋរបស់យើងមួយចំនួនគាត់បាក់បែកឆ្អឹងអញ្ចឹងគាត់អត់នៅស្រុកខ្មែរគាត់បញ្ជូននៅប្រទេសជិតខាងតម្រាំទៅដល់គោលដៅវាចង់ហួសពេលបាត់ទៅហើយបាទនេះគឺជាបញ្ហាមួយហើយទៅអត់មានខុសគ្នាទេបាទទូរទស្សនិកជនបច្ចុប្បន្នគឺនៅកម្ពុជារបស់យើងបាទតាម clinic ឯកជនក្តីតាមទីពេទ្យថ្នាក់ជាតិធំក្តីឧបករណ៍គឺថាទំនើបសំខាន់ថាតើគ្រូពេទ្យមានសមត្ថភាពដែរទេហើយនៅក្នុងនោះសម្រាប់បច្ចុប្បន្ននេះគ្រូពេទ្យរបស់យើងគឺក្រសួងសុខាភិបាលខិតខំជំរុញយ៉ាងខ្លាំងដើម្បីធ្វើយ៉ាងណាឲ្យវិស័យសុខាភិបាលទទួលបាននូវការគ្រប់គ្រងឡើងវិញពីប្រជាពលរដ្ឋព្រោះថាមួយចំនួនធំកាលពីប្រហែលឆ្នាំមុននោះគឺថាមិនសូវជាទុកចិត្តនៅលើអ្វីដែលជាសមត្ថភាពគ្រូពេទ្យនៅកម្ពុជារបស់យើងឡើយបច្ចុប្បន្ននេះហាក់បីដូចជាមានការគេហៅយល់ដឹងខ្ពស់សម្រាប់ប្រជាពលរដ្ឋរបស់យើងទៅសុកេមកវិញដែលបន្ទាប់មកជួបគ្រូពេទ្យខ្មែរមកគឺថាអត់មានអីខុសប្លែកនេះគ្រូពេទ្យខ្មែរក៏មានសមត្ថភាពអាចធ្វើបានដល់គ្រូពេទ្យខ្មែរធ្វើបានគាត់មានទំនុកចិត្តវិញទីមួយមិនចំណាយថវិកានិងពេលវេលាថែមទៀតផងថ្ងៃនេះទៀតសោតអំពីបញ្ហាឆ្អឹងបាក់បែកវិញដោយដែលលោកសាស្ត្រាចារ្យបានធ្វើការជម្រាបជូនឲ្យថាយើងមានសមត្ថភាពគ្រប់គ្រាន់ដែលអាចធ្វើឲ្យអ្នកជំងឺអាចវិលទៅរកសភាពធម្មតាជាពិសេសគឺថាมันបានដូចយើងនៅគេហៅថាមកថ្មីទេទោះបីរថយន្តក៏ដោយយើងតែខូចបាញ់ថ្នាំប៉ូលីទៅមានដូចថ្នាំថ្មីស៊ីនមកទេបាទហើយយ៉ាងណាមិញអ្នកជំងឺក៏អញ្ចឹងដែរការបាក់ឆ្អឹងការបែកការដាច់រលាត់ចំណុចណាមួយដោះមកវិញក៏វាមិនដូចធម្មតាវិញដែរគាត់ប៉ុន្តែយើងឲ្យសភាពនឹងទៅប្រហែលនឹងភាពធម្មតាពាក់ព័ន្ធទៅនឹងសន្លាក់វិញបាទលោកសាស្ត្រាចារ្យសន្លាក់បច្ចុប្បន្ននេះមានអ្នកឈឺសន្លាក់ច្រើនទី1តើកត្តាអ្វីខ្លះដែលបណ្ដាលឲ្យកើតមាននៅបញ្ហាសន្លាក់គឺជាសន្លាក់ដៃជើងជាពិសេសគឺនៅផ្នែកជង្គង់នឹងតែម្ដងដែលតែងតែកើតមានច្រើនជាពិសេសគឺទៅលើស្ត្រីដែលពោពោះ2-3 ដងអញ្ចឹងទៅគាត់កើតមានទៅនៅបញ្ហាទាំងនេះតើទាំងនោះកត្តាអ្វីខ្លះដែលបណ្ដាលឲ្យគាត់កើតមាននៅបញ្ហាទាំងនេះដែរទេបាទខ្ញុំចង់ជម្រាបកន្លែងនេះច្បាស់ដែរថា
ao từ miền Bắc Hà Tam sờ lạ dương thay dương miền chừng sờ lạ bờ xa khai dương cục niên chẳng vấn đề chỉ phải chạy tí dương cô từ sai chỉ điều đăng tha ta chủng ngữ nó chủng ngữ vật hệ ấy nhưng mỗi tí họ được chủng ngữ mỗi dương hai việt rồi mà xóa sai thì có chia chủng ngữ được liệt sờ lạ rồi tố một việt nó bị bỏ chánh hay là mỗi tiết chủng ngữ được liệt sờ lạ đấy và co cả liệt sờ lạ đấy cứ bộ tôi nó là xịt đôi để dương khơi trào đó là lưu sẽ tray với cha với để cột sặc chữ cung sặc ấy nó cứ tới giờ hai đó chủng ngữ miền sầm nắc để lứa cho ăn xây không chữ cung nó có chỉ một phê chủng ngữ sẽ lạ mùi thiệt này đấy miền trao được phê mà nói dân thở rồi khơi tha phê là miền Bắc Hà Ca lại nó dùng chia chiếm ta chủng ngữ ấy vật còn và rồi mình ai tha ở được chưa sẽ lạ miền chủng ngữ sẽ lạ ở đây dân thở rồi khơi ta tới chủng ngữ nó chủng ngữ ấy và co ca khôi khát từ sẽ lạ nó cũng đặt na hơi đầm bây dân sầm rú nó cam chia bảo bởi sân thì dương đang một phê chủng ngữ dương đang là thao chư tam sẽ lạ nhưng mục tiêu họ sẽ đuổi vô làm phật từ lứa trên kia là ở ngay dương khơi nè lên cây lá cho nào vì sai cây lá dương khơi cà đi chùm lá trên cây bà to nó đàn chắc dù ở đây đối với chùm tung mà phây từ sam sai nó cứ còn lên mà to cho nào số bố nè đã sai cho cùng không cho cùng thì hết vấn đề xui ta đó có chư không sờ lạ cho cùng nó xui chơi chữ ngư sờ lạ hết dương ăn chặt trâu chỉ không có phê chữ ngư sờ lạ thế cứ chia lẹ khả năng mechanic cứ đạch sai khoai không cho cùng trong tới với miền thường mà họ chẳng đó chúng tôi sẽ tray bình để cột cha tới nó dừng khơi cột trở để chửi chữ cung cột từ vọt ấy ngợp ấy rồi còn cùi ấy nó xong mà tô và sáng ấy còn cùi to sẽ đậu chưa ngay còn bọt lên đuổi vậy hay bữa sân thì con ngớp to để cho lọt đáy và ngợp rồi nó cái chỉ một phê chữ ngư sầm lạ đấy mình thấy cứ mình chạm pí sầm nắc được nóng chừng cung cứ sầm nắc trang chảy hay là dân thử chăm tha ăn chay nó không chịu cúng thì dân ai sầm máy thì lơi dân thô bờ xa sụp cổ dân khơi lại chịu cúng cứ đôi khi chịu mua này ăn chay bảo mình được đái cứ so luôn np đã miên sầm nâng cao miên lang hơi cứ mình ai thôi mọi bàn lo được đau mới cứ ọt tê mà đo sầm máy nó cứ ọt toàn miên nam ná tới ở bàn nó so luôn cả lang với ọt miên tê đôi khi np đã miên bành hao nâng cao miên lang sầm nâng tịch cao miên lang tới chơi thai tôm nơi sầm nâng nó còn áo bị vót tới mục tao bị vót tới mốc mình thôi cởi để nên lấy mấy và thôi là bướn còn mà bị lươn về nhé để mà thôi là bướn tầm khăn nó mình lừa thanh nam tiền cứ lừa ca luôn nơi bao cột không nó miên tăng về đường bị cho lỗ tăng về đường hạt pran cho cùng cứ miên cái bùn kia chẳng đầm bay tụt bẩn thôi còn mà phải sắc lươn về hay đại dương ăn chạp lưng chơi thôi chưa được cho cũng bàn tay cả lỗ ăn phồng mà thôi ngành là hồ nghỉ lang cả một thi là hồ đang chẳng cứ thưa ca sắc nó lươn mền tèn hay công ty cho công chứ mà sân giờ sắc ở ăn chay thì hai nắng vì thi trong cái đó miền đầm môi đấy cứ đâu sẽ lại cho công chào và hay đâu ở nắng miền thau của nàng tung pram và môi bọn là hay cả đấu pra ban rồi mà tôi chỉ không ca xa chỉ đi một chấm nốt pra ban về đọc năm mà phê năm cả cái mình trong đâu là lứa khmei này cái đâu là lứa chỉ ngữ tôi người dụ học sắp bị chân tơ lang tơ anh nắng mà tôi thức cứ đã thấy cái mình đỏ trên mình đi để lấy cái vườn chẳng đời dưỡng cũng ao sắc tăng bị khmei bị chỉ cái ưu họ được nhầm ha đặt để xây cho cung chẳng đỏ pe dương bám chia ba số bô giờ nơi từ lên cây la lên như tiết vì bằng coi mới là sầm nặng rồi bắt tôi dạ phía lùm nâng nơi không cho cung bao giờ để xa ca khâu cho xài đấy này ngày khối cứ tao mà dụ xa sấp khối ở lên chẳng chạy rồi ta cần khâu cho cái miền tây biệt tha đà mà bên đội đà mọi miền tây con lục sát ra cha đã ban thuê cả một chỗ một lưu chun chẳng ngày ní bắt tôi test chun miền sầm nô anh lực lãnh chi sầm nô mà can cầm vào thì ban lục sát ra cha sva cungสำหรับการlực lãnh chi sầm nô ពាក់ព័ន្ធទៅនឹងបញ្ហាការបាក់បែកឆ្អឹងបាទទូរទស្សនិកជនដោយការគ្រោះថ្នាក់ចរាចរណ៍ដោយការធ្លាក់ពីលើទីខ្ពស់មកកាន់ទីទាបដែលធ្វើឲ្យយើងមានផលប៉ះពាល់ដល់ការបាក់បែកនិងក្រមគ្រាបញ្ហាសន្លាក់ឬមួយក៏បញ្ហាអាស៊ីតដែលរង្វង់នៃប្រធានបទនេះគឺផ្ដល់ជូនប៉ុណ្ណឹងនៃប្រធានបទហើយទូរទស្សនិកជនអាចលើកឡើងជាសំណួរមកកាន់កម្មវិធីតែនៅក្នុងរង្វង់នៃប្រធានបទដាក់ជូនតែប៉ុណ្ណោះចឹងចាក់ប្រធានបទលោកសាស្ត្រាចារ្យមិនអនុញ្ញាតនឹងធ្វើការបកស្រាយបំភ្លឺជូនទេសម្រាប់នេះមុននឹងបន្តជួបជាមួយនឹងទូរទស្សនិកជននៅវគ្គទី2កម្មវិធីយើងខ្ញុំអនុញ្ញាតសម្រាប់បន្តិចសិនបាទសូមអរគុណបាទទូរទស្សនិកជនជាទីមេត្រីយើងវិលមកជួបគ្នាជាបន្តទៀតប្រធានបទថ្ងៃនេះនិយាយអំពីបញ្ហាការបាក់បែកក្រមគ្រានិងសន្លាក់រួមជាមួយនឹងបន្ថែមបន្តិចពីលើទៀតនោះគឺបញ្ហាអាស៊ីតបាទអាស៊ីតបច្ចុប្បន្ននេះគឺថាមានវ័យក្មេងក៏កើតអាស៊ីតបានដែរដោយសារកត្តាដែលច្រើនរួមផ្សំជាពិសេសគឺរបបហូបចុកបច្ចុប្បន្ននេះយើងសម្បូរបែបពេកចឹងអ្នកហូបហើយតែមានទម្ងន់ធ្ងន់ឡើងគីឡូគឺប្រឈមមុខហើយទៅនឹងបញ្ហាអាស៊ីត
ភាគច្រើនអញ្ចឹងប៉ុន្តែបើតាមវិទ្យាសាស្ត្រលោកសាស្ត្រាចារ្យនឹងធ្វើការជម្រាបជូនពីបញ្ហាកន្តាអាស៊ីតអូរិកនេះបាទទូរទស្សនិកជនបាទហើយគណៈពេលនេះបាទគឺវគ្គនេះគឺថាយើងខ្ញុំក៏សូមទទួលទូរស័ព្ទតែម្ដងពីទូរទស្សនិកជនបើសិនបើមានសំណួរទាំងឡាយណាពាក់ព័ន្ធទៅនឹងបញ្ហាបាក់បែកឆ្អឹងបញ្ហាក្រមគ្រាដោយសារការឈឺសន្លាក់ជាពិសេសគឺពីបញ្ហាអាស៊ីតអូរិកនឹងផងដែរនោះអាចលើកឡើងជាសំណួរមកកាន់កម្មវិធីបានលោកសាស្ត្រាចារ្យស្វាគមន៍នៅក្នុងការបាទបកស្រាយបំភ្លឺជូនដល់ទូរទស្សនិកជនហើយមុននឹងទទួលទូរស័ព្ទដោយទូរទស្សនិកជនបានដាច់វិញទៅហើយនោះខ្ញុំបាទក៏សូមលើកឡើងជាសំណួរបន្តិចពាក់ព័ន្ធទៅនឹងបញ្ហាអាស៊ីតអូរិកដែលជាចំណុចក្តៅសម្រាប់ប្រជាពលរដ្ឋជាពិសេសគឺយុវវ័យបាទកម្មមុនយើងថាមកពីបរិបទហ្នឹងទទួលទានសូរ៉ាច្រើនពេកញ៉ាំសាច់ច្រើនពេកដែលធ្វើឲ្យប្រឈមមុខនឹងការកើតឡើងនៃកំណើនអាស៊ីតប៉ុន្តែស្ត្រីដែលគាត់មិនចេះទទួលទានសូរ៉ាតលតែសោះនោះក៏គាត់អាចប្រឈមមុខនឹងការឡើងនៃអាស៊ីតដែរហើយចង់ឲ្យលោកសាស្ត្រាចារ្យធ្វើការជម្រាបជូនតើមូលហេតុអ្វីខ្លះដែលបង្កឲ្យកើតមាននៅបញ្ហាអាស៊ីតដែលជាកត្តាដែលកំពុងតែមានការព្រួយបារម្ភដែរសម្រាប់ប្រជាពលរដ្ឋខ្មែរជាទូទៅនៅក្នុងពេលបច្ចុប្បន្ននេះពេលនេះបាទទៀតពិតទៅជំងឺតាក់ទងនឹងយូរិកអាស៊ីតកើនឡើងនេះស្ត្រីមិនសូវស្រួលទេតែមិនអត់ទេមានគ្រាន់ថារហូតមកដល់ម៉ោងនេះគេអត់ទាន់រកឃើញអំពីមូលហេតុពិតប្រាកដទេគេគ្រាន់តែរកឃើញកត្តាប្រឈមមួយចំនួនហើយនៅក្នុងនោះជំងឺនឹងគឺមានលក្ខណៈដំណពោះខ្ទង់ប្រហែល 40% ដែរដូច្នេះហើយលក្ខណៈមួយចំនួនហើយដល់ពេលដែលយើងតាក់ទងរបបអាហារយើងវាជាកត្តាមួយជំរុញជំងឺនឹងកើតមានឡើងធ្វើទុកតែម្ដងនេះគឺសំខាន់ទៅលើរបបអាហារយើងហើយឥឡូវយើងជួបច្រើនមែនទែនដោយសារព្រោះឈ្មោះជំងឺហ្នឹងដល់ពេលដែលគេរកឃើញដំបូងហ្នឹងគេហៅថាជំងឺ gout ហ្នឹងជាជំងឺគេបកមកគេថាជំងឺអ្នកមានបាទជំងឺពីព្រោះវាតកតងជាមួយនឹងរបបអាហារនៃការហូបចុករបស់គាត់ក៏ដូចជាជាមួយនឹងគ្រឿងសង្វឹងគ្រឿងអីហ្នឹងគឺតាំងរកឃើញតាំងពីដើមមកហ្នឹងគឺទៅលើអ្នកមានតែគាត់មានបបោយ៉ាងមានយូរហើយអញ្ចឹងមានន័យបាទមានជំងឺយូរហើយដល់ឥឡូវនេះយើងរបបអាហារយើងឥឡូវថ្ងៃយើងឃើញល្ងាចឡើងពេញតាហាងដល់អញ្ចឹងទៅគឺអត្រាអ្នកជំងឺបញ្ហាអាស៊ីតអូរិកហ្នឹងគឺខ្ពស់ហើយគ្រាន់ថាយើងសង្កេតឃើញមួយទៀតថាឲ្យថាបុណ្យទានចប់ចូលឆ្នាំចិនឆេងមេអីក្រោយហ្នឹងតែប្រហែលថ្ងៃហ្នឹងគឺអ្នកជំងឺហ្នឹងត្រឡប់មកវិញហើយភាគច្រើនហើយជំងឺហ្នឹងមិនមែនធ្វើទុកយើងជាប្រចាំរហូតកម្រណាភាគច្រើនតែមួយឆ្នាំធ្វើទុកយើង 4-5 ដងអញ្ចឹងទៅអាចថយទៅវិញហើយបាទហើយរយៈពេលធ្វើទុក10ថ្ងៃទៅ2អាទិត្យយើងអាចថយទៅវិញដែរគ្រាន់ថាយើងពេលខ្លះយើងត្រូវគិតថាជាងគេខ្មែរយើងជួបកន្លងមកឲ្យថាគាត់ឈឺហ្នឹងគាត់សង្ស័យទៅលើអាស៊ីតអូរិកទាំងអស់បាទអត់ទេកុំអាចចោទទៅលើរឿងហ្នឹងពីព្រោះជំងឺផ្សេងទៀតក៏ធ្វើឲ្យឈឺសន្លាក់ដែរដូច្នេះត្រូវជួបគ្រូពេទ្យឲ្យគេរកឲ្យឃើញពិតប្រាកដសិនហើយតើតើអាស៊ីតអូរិកទៀតក៏ខ្ញុំមិនលើកទឹកចិត្តឲ្យអ្នកជំងឺគាត់ប្រើថ្នាំជាប្រចាំរហូតដែរព្រោះសូម្បីតែក្នុងឯកសារតែឲ្យប្រើថ្នាំយូរប៉ុន្តែជាក់ស្ដែងយើងប្រើការរស់នៅរបស់យើងគ្រប់គ្រងវិញបាទជាជនយើងគាត់ចូលចិត្តពឹងលើថ្នាំអ្នកដែលមានបញ្ហាអាស៊ីតអូរិកខ្ញុំអាចនិយាយថា60ទៅ 70% គាត់ចេះប្រើថ្នាំនោះដោយខ្លួនឯងតែម្ដងគាត់ដាក់ទៅជប់លៀងទៅមកវិញរៀងអត់ស្រួលបន្តិចគាត់ដាក់កូលស៊ីនដាក់សេរូរិកអីទៅខ្លួនឯងតែម្ដងបាទអត់អញ្ចឹងទេកុំទម្លាប់អញ្ចឹងសំខាន់គឺយើងគ្រប់គ្រងការរស់នៅព្រោះជំងឺហ្នឹងគេវិធីគ្រប់គ្រងការរស់នៅដើម្បីកាត់បន្ថយការគេហៅថាការធ្វើទុករបស់ជំងឺហ្នឹងគឺសំខាន់យើងកុំឲ្យយើងបរិភោគអាហារណាដែលធ្វើឲ្យមានបញ្ហាប្រឈមនឹងខ្ពស់ពេកយើងហាត់ប្រាណផងពេលយើងបាត់ឈឺបាទព្រោះការហាត់ប្រាណហ្នឹងវាមិនមែនជួយឲ្យស្អីគឺជួយកាត់បន្ថយការធ្វើទុកនៃជំងឺហ្នឹងបាទហើយនៅមួយថ្ងៃទឹកយ៉ាងហោចណាស់ឲ្យបាន3លីត្រទៅពីព្រោះគ្រីស្តាលហ្នឹងវាចេញចោលតាមតម្រងនោមដូច្នេះកាលណាយើងទុកយូរទៅគឺវាអាចធ្វើឲ្យមានគ្រោះតម្រងនោមទៀតម្ល៉េះគេឲ្យយើងទឹក3លីត្រហើយពេលឈឺបត់ជើងតូចហ្នឹងទៅភ្លាមទៅនឹងក៏ជាកត្តាមួយជួយទៅលើរឿងអាស៊ីតអូរិកហ្នឹងបានច្រើនដែរដូច្នេះមិនមែនពឹងលើថ្នាំអាំងទៅស្គាល់ថ្នាំអាំងទៅអីហើយហ្នឹងគាត់ទៅទិញមកសេរីទៀតទៅខ្លួនឯងទៅរហូតដល់អញ្ចឹងថ្ងៃក្រោយអ្នកខ្លះមកដល់ឃើញឡើងកំមេងកំម៉ោងពេញនឹងអស់អាហ្នឹងគឺសូមផ្ដាំប៉ុណ្ណឹងបាទអរគុណណាស់បាទទូរទស្សនិកជនហើយពាក់ព័ន្ធទៅនឹងបញ្ហាអាស៊ីតអូរិកនេះគឺថាបច្ចុប្បន្នមានច្រើនក៏ប៉ុន្តែប្រជាពលរដ្ឋរបស់យើងដោយដែលលោកសាស្ត្រាចារ្យបានជម្រាបជូនអញ្ចឹងគឺមិនសូវជាយកចិត្តទុកដាក់អំពីការថែទាំសុខភាពផ្ទាល់ដោយខ្លួនឯងទេយើងអាងមានថ្នាំមានអីចឹងទៅចេះប្រហែសក្នុងការហូបចុកក្នុងការបង្ងើយកន្តើយនៃការថែទាំសុខភាពហើយនៅក្នុងនោះក៏សូមឲ្យចូលរួមទៅតាមដានសុខភាពថាដោយលោកសាស្ត្រាចារ្យជម្រាបជូនយើងមិនមែនតែឡើងឈឺចុកចាប់កន្លែងស្លាក់ហ្នឹងសិតតែអាស៊ីតទេវាមានជំងឺផ្សេងអាចបង្កឡើងដែរអញ្ចឹងបើសិនបើយើងមិនជួបគ្រូពេទ្យឯកទេសជំនាញទេអត់ដឹងទេបាទ
ចេះតែប្រើថ្នាំអាស៊ីតទៅវាអន់វាថយទៅវិញហើយវាទៅស្តៀងគ្នាបាទសម្រាប់រោគសញ្ញាអញ្ចឹងប្រជាពលរដ្ឋរបស់យើងភាគច្រើនមិនសូវជាយល់បានច្បាស់ទេឲ្យតែគេប្រើថ្នាំហ្នឹងចែកគ្នាប្រើទៅត្រូវអូត្រូវឲ្យថ្នាំហ្នឹងប្រើរហូតអត់ទៅជួបទៅ ស៊ីគេមិនឲ្យថ្នាំអាស៊ីតទេគេឲ្យថ្នាំបាត់ឈឺបាត់ដលាកថែមដល់អញ្ចឹងត្រូវរហូតត្រូវរហូតអញ្ចឹងគឺយកច្រឡំមួយអត់ពូលគ្នាទៅពេទ្យតែចេះតែទិញថ្នាំតគ្នាឲ្យអ្នកនោះថាអាស៊ីតលេបប៉ុណ្ណឹងត្រូវហើយតគ្នាបោះឲ្យសបករូបមន្តថ្នាំហ្នឹងធ្វើឲ្យការហូបចុកហ្នឹងចាន់តែបណ្ដោយឲ្យពេលវេលារបស់យើងការឈឺចាប់ហ្នឹងថ្ងៃក្រោយទៅមានផលលំបាកធ្ងន់ធ្ងរយើងពិបាកក្នុងការស្ដារឡើងវិញបាទក្នុងការស្ដារឡើងវិញដើម្បីឲ្យអ្នកជំងឺហ្នឹងអាចវិលមករកសភាពធម្មតាវិញទៅជួបគ្រូពេទ្យឯកទេសជំនាញពេលខ្លះចង់ហួសពេលបាទទូរទស្សនិកជនចង់ហួសពេលដែលធ្វើឲ្យមានបញ្ហាកើតមានឡើងសម្រាប់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលកំពុងតែមិនទាន់យល់ច្បាស់អំពីបញ្ហាការថែទាំសុខភាពនេះហើយលោកសុទ្ធតែពាក់ព័ន្ធជាមួយនឹងការបាក់បែកយើងវិលមកវិញពីលើការបាក់បែកការឈឺសន្លាក់នឹងដែលកើតមានភាគច្រើននឹងគឺទៅលើមនុស្សដែលរៀងវ័យចំណាស់អំពីបញ្ហាសន្លាក់ប៉ុន្តែបច្ចុប្បន្នភាគច្រើននឹងគឺថាមិនចាំបាច់ថាវ័យចំណាស់ចាប់ពី50 60ឡើងទៅទេអាយុត្រឹម30ឡើងទៅនឹងក៏អាចមានបញ្ហាប្រឈមទៅនឹងបញ្ហាសន្លាក់ដែលយើងចាត់ទុកថាដោយតែលោកសាស្ត្រាចារ្យបានធ្វើការជម្រាបជូនអញ្ចឹងសន្លាក់មិនមែនសិតតែឈឺសន្លាក់ឈឺកន្លែងសន្លាក់សិតតែគេហៅថាឈឺសន្លាក់វាអាចមកពីអាស៊ីតឬមួយក៏ជំងឺលាកផ្សេងបន្ថែមទៀតដែលជាការបង្ករោគហើយកើតមាននៅបញ្ហាទាំងនេះកើតមានឡើងពីបញ្ហាសន្លាក់នៅក្នុងពេលបច្ចុប្បន្នដែលភាគច្រើនគឺព្យាបាលជាមួយគ្រូពេទ្យពីការព្យាបាលវិញការព្យាបាលមួយគ្រូពេទ្យអ្នកជំងឺតែងតែលើកឡើងថាការព្យាបាលជំងឺសន្លាក់មិនបានជាសះស្បើយតែងតែវិលមកវិញទៅលើការព្យាបាលតើកត្តាទាំងនេះការរួមផ្សំនៃការព្យាបាលយ៉ាងម៉េចដើម្បីឲ្យវាចំគោលដៅនៃការកើតមាននៃជំងឺទាំងនេះផងនោះបាទជំងឺសន្លាក់សូម្បីតកតងរឿងអាស៊ីតយូរិកដូចខ្ញុំជម្រាបជូនតកតងជំងឺរុយម៉ាស្ទ័រអាស្រ័យធីជំងឺរលាកថាសឹកឆ្អឹងខ្ចីនិយាយចំជំងឺអស់ហ្នឹងតើកើតមានហើយវាអត់មានថាឲ្យព្យាបាលជាសះស្បើយឲ្យបាត់ក្នុងស្រុងរហូតទេកម្រណាស់បាទដូច្នេះការព្យាបាលសំខាន់យើងអាចជួយឲ្យគាត់បាត់ឈឺបានអាចឲ្យគាត់ធ្វើចលនាដោយសេរីវិញបានបាទហើយនឹងកាត់បន្ថយសំណឹកការខូចខាតទៅលើឆ្អឹងខ្ចីប៉ុន្តែសួរហេតុនេះយើងមិនប្រើពាក្យថាជាអាចមកវិញគ្រប់ពេលរឿងអស់ហ្នឹងដូច្នេះយើងអត់ប្រើពាក្យថាជាក្នុងស្រុងទេបាទទាមទារការថែទាំសុខភាពរបស់គាត់ជាប្រចាំតែម្ដងថែទាំរហូតអាហ្នឹងមិនអាចទៅរួចបើមិនអញ្ចឹងទេបើគាត់ពឹងទៅលើតែថ្នាំទេគឺទៅអត់រួចទេថ្នាំយ៉ាងម៉េចក៏ដោយបើសិនជាគាត់លេងថ្នាំហើយគាត់មិនព្រមថែទាំតាមការណែនាំរបស់គ្រូពេទ្យទៀតគឺពិបាកមែនទែនកន្លែងហ្នឹងបាទជាការពិតណាស់លោកសាស្ត្រាចារ្យតែងតែធ្វើការលើកឡើងរៀងរាល់ការចូលរួមជួបជាមួយនឹងទូរទស្សនិកជនតាមរយៈកម្មវិធីនីតិសុខភាពខ្ញុំឃើញថាបញ្ហាជំងឺបាក់បែកក្រំគ្រាជាពិសេសគឺសន្លាក់នេះគឺជាបញ្ហាមួយដែលកំពុងតែត្រូវបានយកចិត្តទុកដាក់ខ្ពស់ពីសំណាក់ក្រុមគ្រូពេទ្យដើម្បីរកមធ្យោបាយយ៉ាងណាគឺបន្ទាប់ពីក្រុមអ្នកស្រាវជ្រាវបាទបណ្ដាប្រទេសជឿនលឿនឃើញថាសញ្ញានេះកត្តាអ្វីដែលផ្ដើមឡើងដែលធ្វើឲ្យបញ្ហាកើតឡើងក៏នឹងខិតខំធ្វើយ៉ាងណារិះរកគ្រប់មធ្យោបាយដើម្បីជួយដល់ពលរដ្ឋខ្មែរយើងដែរដើម្បីឲ្យបញ្ជាបាននៅទុកកង្វល់ហើយអ្នកខ្លះតែឈឺសន្លាក់ហើយមុខមិនដែលរីកទេបាទហូបអីក៏មិនឆ្ងាញ់ទេមិនហ៊ានហូបទេតមគ្រប់សពបែបយ៉ាងអស់ហើយដើម្បីបញ្ជាកុំឲ្យកើតឡើងកើតហើយកើតទៀតដែលជាកត្តាមួយធ្វើឲ្យអ្នកជំងឺមានផលលំបាកបាទហើយទូរទស្សនិកជនបាទនៅក្នុងបាទវគ្គនេះគឺទូរទស្សនិកជនអាចលើកឡើងជាសំណួរបានហើយទូរស័ព្ទសម្រាប់កម្មវិធីគឺរងចាំទទួលបាទទូរទស្សនិកជនដែលកំពុងតែមានទូរស័ព្ទហើយប៉ុន្តែគាត់ខលឲ្យដាច់វិញនៅពេលដែលលោកសាស្ត្រាចារ្យកំពុងតែធ្វើការបកស្រាយនៅរាល់សំណួរដែលបានលើកឡើងផងនៅនោះឥឡូវខ្ញុំចង់ជម្រាបជូនរឿងនេះមួយតកតងនឹងរឿងដែលយើងជួបញឹកញាប់ដែរហ្នឹងតកតងនឹងឈឺកន្លែងណាចាក់កន្លែងហ្នឹងបាទយើងជួបច្រើនបាទជួបច្រើនការព្យាបាលជាទូទៅយើងត្រូវមានការប្រុងប្រយ័ត្នផងដែរព្រោះយើងធ្លាប់ជួបអ្នកជំងឺគាត់មកគាត់ថាគាត់ចាក់ស្ទុះហើយបាទឲ្យឈឺកន្លែងណាគេចាក់កន្លែងហ្នឹងហើយតែចាក់ហ្នឹងច្រើនតែចាក់គេហៅថាពួកគាត់ទីកអ៊ីតដូច្នេះអាចធ្វើឲ្យមានបញ្ហាដែរបើសិនយើងចាក់នេះចាក់ច្រើនខុសរបៀបគាត់ត្រូវយល់ថារាល់ជំងឺយើងត្រូវព្យាយាមឲ្យគ្រូពេទ្យរកឲ្យឃើញថាប្រភេទអីសិនបាទការព្យាបាលចាក់ហ្នឹងមិនមែនខុស 100% ទេព្រោះហ្នឹងជាថ្នាំពេទ្យដែលគេបង្កើតឡើងសម្រាប់ប្រើទេតាគ្រាន់តែជំងឺណាដែលយើងត្រូវរកឲ្យឃើញប្រភេទជំងឺបានយើងត្រូវទៅព្យាបាលកម្រិតណារបៀបណាខ្លះបាទការចាក់ហ្នឹងមិនអាចត្រូវប្រើជាជំរឿសទី1ដែលយើងមិនទាន់ដឹងថាចូលជំងឺរលាកសន្លាក់ហ្នឹងប្រភេទណាពិតប្រាកដផងចាក់ទៅបាត់ឈឺមែនលឿនព្រោះសូម្បីការចាក់ហ្នឹងអ្នកខ្លះគាត់ចាក់គាត់លាយថ្នាំស្ពឹកហើយស្រេចចាក់ទៅប្រហែលនាទីហ្នឹងគាត់លែងឈឺហើយ
cho nên cứ xong chia diêm rồi khứ hay công an đòi dương chung cái dương bắt ban rồi khứ và phê chữ dương chạm bạn trừ đòi chứ nè chữ ngữ con cứ bạn sĩ có đã ban thai tôm số của phiếu của ta mà dạ ca luôn nơi ta mà dạ ca này nòm bọc cụ về số 4 thì có đang là bạn sĩ có thằng còn chia bà vấn đề đào bài há vì vọt từ mốc can là khôi khát can là khang can này nó cứ bà bản tên được nhầm chỉ điểm chun khang đào nhưng bài hà sẵn lạ nó để khôi khát khang cái cứ sắc khôi giờ ăn xây bỏ sẵn lạ nó để mà đó hay là khôi thái cứ ọt miên thế thôi mà bị đội đàm thì cứ đại khác cứ ọt mà mình là từ một này mà nói từ bị giặt lại nên mình thế và họ còn អរគុណបាទលោកសុទ្ធចារ្យបាទទូរទស្សនិកជនហើយមុននឹងបន្តទទួលទូរស័ព្ទជាបន្តពីទូរទស្សនិកជនកម្មវិធីយើងខ្ញុំអនុញ្ញាតសម្រាប់បន្តិចសិនហើយវិលវិញយើងនឹងរងចាំទទួលស្វាគមន៍សម្រាប់លើកឡើងជាសំណួររបស់បងប្អូនប្រជាពលរដ្ឋហើយទូរស័ព្ទរយៈកាលកន្លងមកបានដាច់វិញទៅហើយបាទសម្រាប់ពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទសូមអរគុណបាទទូរទស្សនិកជនជាទីមេត្រីយើងវិលមកជួបគ្នាជាបន្តទៀតជាមួយនឹងកម្មវិធីនីតិសុខភាពខ្ញុំប្រធានបទថ្ងៃនេះយើងនិយាយអំពីការបាក់បែកក្រមគ្រានិងសន្លាក់ រួមជាមួយនឹងបញ្ហាអាស៊ីតផងដែរនោះហើយទទួលការបកស្រាយពីលោកសាស្ត្រាចារ្យវិជ្ជាបណ្ឌិតបាទសិទ្ធិរៈដែលជាវិជ្ជាបណ្ឌិតឯកទេសឆ្អឹងមកពី clinic ឯកទេសឆ្អឹងដែលមានទីតាំងបាទនៅខាងបាត់ហួសផ្លូវផ្សារសំណង12ហួសផ្សារសំណង12ប្រហែលជា200ម៉ែត្រនៅឆ្វេងដៃបាទទូរទស្សនិកជននឹងបានឃើញនៅ clinic ឯកទេសឆ្អឹងបាទលោកសាស្ត្រាចារ្យផ្ទាល់តែម្ដងហើយចុងកម្មវិធីខ្ញុំបាទនឹងធ្វើការជម្រាបជូនក្នុងការតំណាក់តំណងជាមួយនឹង clinic របស់លោកសាស្ត្រាចារ្យប្រសិនបើបងប្អូនប្រជាពលរដ្ឋរបស់យើងមានបញ្ហាការបាក់បែកក្រមគ្រាពីបញ្ហាសន្លាក់បញ្ហាស៊ីតអីជាច្រើនអាចទៅតំណាក់តំណងរកសេវាព្យាបាលឬមួយក៏ទៅពិគ្រោះយោបល់ជាមួយនឹងលោកសាស្ត្រាចារ្យបានដែលឈានទៅរកការព្យាបាលបាននៅទីនោះហើយថ្ងៃនេះទូរទស្សនិកជនបាទនៅក្នុងវគ្គនេះប្រសិនបើមានសំណួរទាំងឡាយណាអាចលើកឡើងជាសំណួរមកកាន់កម្មវិធីបានលោកសាស្ត្រាចារ្យស្វាគមន៍នៅក្នុងការបកស្រាយបំភ្លឺជូនរាល់បាទការលើកឡើងជាសំណួរពីបញ្ហាការបាក់បែកទៅលើបញ្ហាឆ្អឹងដែលសប្តាហ៍ថ្ងៃនេះប្រជាពលរដ្ឋរបស់យើងហាក់បីដូចជាមានភាពបាទគេហៅថាមិនយកចិត្តទុកដាក់ទៅលើការព្យាបាលឥឡូវនេះគឺថាព្យាបាលឲ្យតែបានគឺព្យាបាលហើយទីណាចិត្តកន្លែងគាត់គឺគាត់ព្យាបាលទីនោះគាត់អត់បានស្វាស្វែងរកអ្វីដែលជាគ្រូពេទ្យឯកទេសជំនាញឲ្យបានពិតប្រាកដថាតើយើងគួរតែមានសេចក្តីទុកចិត្តទេព្យាបាលទៅអាចដំណើរការបានល្អទេនៅក្នុងការវិលទៅរកសភាពធម្មតាបន្ទាប់ពីដំណាក់កាលការព្យាបាលរួចរាល់ហើយនោះអញ្ចឹងឃើញថាបច្ចុប្បន្ននេះអ្នករងគ្រោះដោយសារបញ្ហានេះក៏នៅតែទទួលរងអ្នកដែលរួចផុតដែលគាត់រកសេវាបានត្រឹមត្រូវគឺរួចផុតអំពីបញ្ហាផលលំបាកទៅថ្ងៃក្រោយទៀតបាទខ្ញុំបាទក៏សូមទទួលទូរស័ព្ទតែម្ដងពីទូរទស្សនិកជនបាទអាឡូបាទសូមជម្រាបសួរបងបាទបាទអញ្ជើញទូរស័ព្ទមកពីខាងណាដែរបងប្រាប់បាទខ្ញុំទៅពីពូជតុងទៅបាទនៅភ្នំពេញទេពូចិនតុងបងមានសំណួរអ្វីទៅបាទខ្ញុំចង់សួរថារឿងបញ្ហាសម្លាក់នេះតើឆ្នាំអាចជាបានអាចឬក៏មិនដាច់វាទៅរហូតឬមិនអត់សូវលឺសុំម្ដងទៀតបងណាខ្ញុំចង់សួរពីបញ្ហាសម្លាក់បាទវាជួយសម្លាក់យូរហើយយើងលេបឆ្នាំរហូតលេបអាកូស៊ីស៊ីននេះតើត្រូវនឹងឆ្នាំសម្លាក់ទេបាទហើយក៏អត់លេបតើរួចវាឈឺមកតើបងចង់ហើមពេលលេបទៅបាត់ហើមតើជំងឺហ្នឹងវាជាដាច់ឬក៏មិនដាច់ហើយលេបឆ្នាំរហូតដល់ខ្ញុំលេប2ឆ្នាំ3ឆ្នាំហើយនៅអត់ដាច់ដល់អត់ជាដល់ឈឺកន្លែងណាបងអត់លេបឈឺអត់លេបឈឺកន្លែងណាបងគឺក្បាលជង្គង់យើងក្បាលជង្គង់ហើមហើយនឹងជើងក្រោមបងមានណែថតជង្គង់មើលនៅបងបងមានណែថតជង្គង់មើលគ្រូពេទ្យប្រាប់ថាមានឆ្អឹងខ្ចីវាខូចខាតយ៉ាងម៉េចទេអត់តែបានថតមើលតែទៅពេលទៅគេមើលឈាមនិតឈាមទៅពេលគេឲ្យឆ្នាំកូស៊ីស៊ីនហើយនឹងតូលីហ្វង់អឹមខំ3មុខមកផឹកហូតផឹកទៅវាស្រកបាទដល់ពេលអត់ផឹកទៅហើមកវិញខានលេបតែមួយថ្ងៃតែអត់រួចប្រហែលឆ្នាំហើយបងបាទប្រហែលឆ្នាំហើយ2ឆ្នាំហើយជា3 4 5ឆ្នាំហើយខ្ញុំ3ទៅ5ឆ្នាំហើយឆ្នាំជាងហើយបាទអត់ដែលទៅរកគ្រូពេទ្យចាំសួរលោកគ្រូពេទ្យថាយើងត្រូវតបអ្វីខ្លះនៃអាហារឬក៏បាទអាចបាត់ឬក៏មិនបាត់ទេឬនៅតែរហូតចឹងហ្មងបាទអរគុណមានតែប៉ុណ្្នឹងទេបងប្រុសបាទអរគុណបាទសូមគ្រប់លាបាទគុណបាទទុកជូនលោកសាស្ត្រាចារ្យតែម្ដងបាទសូមជឿបាទដូចខ្ញុំតាមពិតទៅខ្ញុំជម្រាបជូនមុនដែរទេបញ្ហាគាត់គឺ
គ្រូពេទ្យប្រាប់គាត់ថាប្រហែលជាអាស៊ីត uric ឡើងប៉ុន្តែដូចខ្ញុំជម្រាបជូនដែរថារឿងអាស៊ីត uric ឡើងជារឿងមួយតែនៅពេលដែលឲ្យវាឡើងយូរធ្វើបកកការរលាកយូរនៅក្នុងជង្គង់គឺវាធ្វើឲ្យសឹកខូចនៅក្នុងឆ្អឹងខ្ចីរបស់ជង្គង់ហ្នឹងបាទដូចនេះគេត្រូវថតមើលតើសឹកខូចកម្រិតណាហើយតាមពិតបើសិនជាបដោតទៅលើតែអាស៊ីត uric មួយមុខខ្ញុំជឿថាភាគច្រើនអត់ដែលធ្វើទុកជាប់រហូតអញ្ចឹងទេខ្ញុំជម្រាបជូនខាងដើមហើយភាគច្រើនអាស៊ីត uric កម្រធ្វើទុកជាប់រហូតណាស់គឺធ្វើទុកតែមកប្រាអញ្ចឹងពីបែបទឹកហ្នឹងអាចថយទៅវិញបាត់ដែរបាទដល់ពេលយើងខុសចំណីឬចង្ការទៅយើងប៉ះតង្កិចទៅបន្តិចទេទៅលើកន្លែងហ្នឹងកន្លែងសន្លាក់អស់ហ្នឹងគឺធ្វើឲ្យវាឈូខ្លាំងដូចបាក់ឆ្អឹងដូចអីហ្នឹងគឺខ្លាំងមែនទែនហ្នឹងលក្ខណៈពិសេសនៃជំងឺនៃរោគសញ្ញាការធ្វើទុករបស់ជំងឺអាស៊ីត uric ហ្នឹងដូច្នេះគឺជាទូទៅមិនគួរថាប្រើថ្នាំរហូតដល់ពី3ឆ្នាំ4ឆ្នាំជាប់គ្នារហូតអញ្ចឹងមិនជាជំរឿនល្អប្រមាណនេះព្រោះពួកអស់ហ្នឹងគឺច្រើនប៉ះពាល់ដល់ដំណងនំថែមទៀតкогдаយើងប្រើច្រើនពេកបាទដូច្នេះគួរតែសិក្សាច្បាស់រឿងបើថាអាស៊ីត uric រឿងអាស៊ីត uric មួយតែទៅមើលថាតើវាខូចដល់ប៉ុណ្ណាហើយទៅលើជង្គង់របស់គាត់បាទដូច្នេះបើសិនយើងដឹងការខូចខាតប៉ុណ្ណាជួនកាលអាស៊ីត uric យើងគ្រប់គ្រងបានតែអាខូចនោះធ្វើមានបញ្ហាទៀតបាទដូច្នេះយើងត្រូវសិក្សារឿងហ្នឹងឲ្យច្បាស់ទី1ហើយទី2តើតើគាត់សួររបបអាហាររឿងថាតមួយខ្លះហ្នឹងគឺខ្ញុំសរុបចេះវិញភាសាអីយើងថាយើងមិនបាច់និយាយតអីយើងភាសាឲ្យបានវិញសល់តែត្រីទឹកសាបទេហើយនឹងបន្លែបាទបន្លែហ្នឹងពេលខ្លះហ្នឹងតពាំងហ្នឹងគេហាមដែរបាទនេះយើងសង្កេតមើលខ្លួនឯងផងហើយតើអាស៊ីត uric នេះដូចខ្ញុំជម្រាបជូននឹងវាមិនមែនឡើងរហូតទេទៅណាយើងប្រើថ្នាំវាអាចចុះបើកាលណាចុះហើយបាត់ឈឺបាត់អីហើយហ្នឹងពេលខ្លះទៅយើងអាចទៅម្ដងម្កាលរឿងរបបអាហារហ្នឹងអាចថាបំពេញតែកុំញឹកបាទតែញឹកទេគឺបញ្ហាមកវិញភ្លាមហើយដូច្នេះយើងមើលឲ្យថាបើវានៅក្រោម5ក្រោម6ចុចអីទេអាហ្នឹងយើងអាចទៅតិចតួចបានប៉ុន្តែកុំតិចតួចនោះស្រាប់ដល់ពីថ្ងៃជាប់គ្នាណាហ្នឹងមកទៀតដែរទៅទុកទៀតដែរដូច្នេះសូមប្រយ័ត្នឡើយហ្នឹងការគ្រប់គ្រងរបបអាហារហ្នឹងគឺសំខាន់មែនតើហើយនឹងបងត្រូវប្រសាទឹកមួយថ្ងៃបានខ្ទង់3លីត្រជាប្រចាំតែម្ដងដូច្នេះសម្រាប់ករណីបងគឺយោបល់ខ្ញុំត្រូវតែថតកាមេរ៉ាស្មេកមើលហើយនឹងអាចនឹងសិក្សាឲ្យច្បាស់ទៅលើតើអាស៊ីត uric ពិតប្រាកដឬអីក្នុងជំងឺហ្នឹងហើយនឹងខូចខាតប៉ុណ្ណាហើយនៅក្នុងជង្គង់របស់គាត់ដើម្បីយើងធ្វើការព្យាបាលឲ្យបានត្រឹមត្រូវបាទអរគុណបាទអរគុណលោកសាស្ត្រាចារ្យហើយខ្ញុំបាទក៏សូមបន្តទទួលទូរស័ព្ទជាបន្តទៀតបាទអាឡូជំរាបសួរបាទយ៉ាងម៉េចហើយអត់លេខឆ្លើយបាទខ្ញុំបាទក៏សូមផ្ដាច់ទៅវិញដោយសារมันមានការឆ្លើយតបហើយរងចាំធ្វើការលើកឡើងនៅសំណួរផ្សេងទៀតពីទូរទស្សនិកជនដែលលោកកំពុងរងចាំលើកឡើងជាសំណួរមកកាន់កម្មវិធីនៅក្នុងគណៈពេលនេះដែលប្រធានបទយើងនិយាយអំពីបញ្ហាបាទការបាក់បែកក្រមគ្រានិងសន្លាក់ផងដែរនោះបាទទូរទស្សនិកជនបាទអាឡូជំរាបសួរបាទអាឡូជំរាបសួរចាំមិនហើយបាត់ឈឹងទូរទស្សនិកជនជាទីមេត្រីប្រសិនបើបានភ្ជាប់ជាមួយនឹងកម្មវិធីយើងខ្ញុំសូមអនុញ្ញាតបាទដើរឲ្យឆ្ងាយពីទូរទស្សន៍បាទបន្តិចឲ្យបិទសម្លេងទូរទស្សន៍ឲ្យអស់ក៏បានដែរហើយយើងអាចលើកឡើងជាសំណួរមកចំគោលដៅឬមួយក៏អាចស្ដាប់បានពីលោកសាស្ត្រាចារ្យបាទអាឡូជំរាបសួរបាទបាទជំរាបសួរបងប្រុសជិះទូរស័ព្ទមកពីខាងណាដែរបាទខ្ញុំខលទៅពីកំពង់ស្ពឺបងណាបាទបងមានសំណួរអ្វីទៅបាទសូមអញ្ជើញទេខ្ញុំចង់ខ្ញុំគាត់ថាចាក់ទៀតអញ្ចឹងបើគាត់ថាព្រោះជាទូទៅជួនកាលថ្ងៃណាមួយកាហាយអាវិញប្រអប់ជើងយើងមកប្រពន្ធជើងនេះមកខាងនោះចេះកាហាយគឺក្តៅអាហ្នឹងគឺទាំងមកពីខាងហ្នឹងវាជាអញ្ចឹងខ្ញុំមានចំនួនតែប៉ុណ្្នឹងឯងបងឈឺចង្កេះអត់ទេបងបាទចង្កេះបងឈឺអត់ទេបាទចង្កេះវាជួនកាលយើងធ្វើការផ្ពុតបានឈឺបើយើងធ្វើការផ្ពុតអត់មានបញ្ហាចោលទេហើយដែលបងកាហាយនៅកពួនជើងដល់បាតជើងហ្នឹងបងមានអារម្មណ៍អញ្ចឹងតែពេលបងយកដៃស្ទាបជាមួយកពួនជើងសងខាងបងមានអារម្មណ៍ថាវាកម្ដៅឡើងខុសគ្នាឬក៏ដូចគ្នាទេបាទវាខុសគ្នាពេលណាដែលវាក្តៅទៅមួយខាងវាតិចមួយខាងវាក្តៅលុះប្រើឲ្យជួនកាលយើងអាចដាក់កង្ហាលឲ្យចំបន្ទុកទៅអាចចាក់ទៅបានលុះអញ្ចឹងចូលដល់ពេលកាហាយនោះបង
ao cái massage rồi của sa massage cho bài ấy thu ở đây dạ anh tên nó cái này vì miền đông sinh nhà cả hai bên nó mong miền Bắc hai sinh như thế miền Bắc hai thì còn là ngày nào các cái được buộc luôn tất cả hai màu đó thì đặt hàng hào các cái Bắc nó còn bàn luôn đâu cái đấy bài nàyประมาณ khai mà năm mà hỏi bông pro bạn gì trong các bạn giờ dừng tiếp ha dừng tăng riêng có phải chỉ bài cuốn năm mà hỏi nhật nhọp bên đấy mà bởi vì như ai chân đọt hạ bán nhật nhọp nên mà ta chỉ chọn từ cái một tô thì ngày tới kia màu mình tới ngày tới đi chân hay miền là những hai mình thấy chứ không thì chỉ thua mà ta chỉ bằng hai đây chưa như còn là hai rồi riêng coi riêng tất cả thì hàng cả hai cũng người riêng tôi riêng hấp cái ngày này riêng mặt hàng này riêng để ăn bạc hai cũng người riêng trao chứ miền là rong riêng ngôn đấy trường hàng nắng không ba bữa bên tôi chỉ chân tay mình là rong mình phải ngôn trường quả nó trường hàng quý rồi cho bà bên chắc ấy bà sân chỉ bong sầm ran đã co chưa người cuối với ai thu thế sinh nhà on nắng anh nói bạn nhân thua tôi chân đây với bạn này dừng co với đặng hào tới còn tôi rất là bắt luôn bà ở con bà bong trong xuôi chẳng mạch tới từ lư cà rì bọp nắng bong trong xuôi chẳng mạch đấy nhưng trong xuôi ta dừng cua ấy dừng prap năm ấy tầm đấy chia bao như nó bà chỉ bảo đời vị thi na khla bọn nó ở con xong chụp biết bong robert bà xong tục chun lúc sát trà tập nó mà xong rồi bà tam xạ số quất ở vậy dương song sai chính cái ư tệ tông lùm hồ chiêm ta sai chiêm mai để không ca ta lọc từ vĩnh nhé rồi là bây giờ có thưa tận nào cho ra này dân tới có của chiêm trao tới khổ hay lùm hồ làm một với gì từ còn lò ai tệ tông nâng ca khổ ta sai chiêm rồi cả miền Bắc hà tệ dòng mày hồ mình ló chỉ hai thôi trang lên khổ nó về là những có mình làm mình cái đai thì là pro cầm đai nó sẽ bay dưới cứ sao làm hộ chiếm được này hay là chẳng tới đợt về có ra co chưa pu hay tới có về hồ mà lò bánh thu bánh có cầm mình là đó mà điên thu sàn chẳng tới anh nói bây giờ bọn chúng cột cua từ chụp hàng dùm nền từ sai chiếm ở cái sai chiều rồi mới ai những cái thọt mưa từ sai chiếm tao về miền ca tao bịt lại na được cái nhà máy tao bây giờ cái thôi cam chia bạn chun con lúc sát trà để bạn thôi cả bọn sài phải chun bạn cái nào bên này muốn nâng bật to từ tôi sắp chỉ bật to tiết cam thì dân chúng mình nhà sầm rạn để sân bát sầm con bắt đầu để sinh chủng dịch bệnh tới dùng về mặt chụp này chi bật to hay bật thêm bọt ngày ní dương này dễ bị cả bạn bay còng rê nâng sần lạ từ tôi cả bọn sài vì lúc sát trà vật Sit Thirak đã chịu chậm đến ai cái tiết chụp niên lại ní không xong mà nhà từ tôi sắp chỉ bật to tiết vì tôi để sinh chủng bà alo bà chụp đi xuống bóng đó trên tôi sắp học bị khai này đấy bà nhom kho bi cầm chăng tới cầm bông chăng miên sầm lô vậy tới bạn xong chuyện bạn và phục nhóm trong xô lục ru màn tích bà xong chơi xong chụp quạt tầm đó chụp đi xuống lục ru bạn chụp đi xuống xong miên bật sang móc khang nhom sập lưỡi lục ru nữa ba chụp đi xuống lục ru bạn ba chụp đi xuống lưỡi bong xong chơi miên sầm lô bọn á để chế được của nhom nó mình phải liên hệ thành năng về buôn để làm năm để tập năm rồi bạn chưa cái lại nan đấy là bù ai hỗ trợ thành năng sao vô đây cho những lịch Việt Nam sang đây vậy nè hai ông cái lại ná là bù mong trường bạn nón trường mà anh ta lâu lắm kìa on cái chứ
លេខដល់ហើយលោកឡើងខូចម្រងនោមអស់អូតំងនោមលោកពូយ៉ាងម៉េចហើយបច្ចុប្បន្នហ្នឹងឡើងប៉ោងលោកចូលប្រើថ្នាំកន្លងមកគ្រូពេទ្យក៏ប្រាប់ថាមានជំងឺអីគេលោកពូគាត់ថាលៀនសាឡាលោកប្រភេទអីដែរក៏មានជ្រាបជូននេះលោកពូគាត់ថាអឺរីអាស៊ីតអឺរីបាទ ឥឡូវលេងហ៊ានលេបទៀតលោកលេងហ៊ានលេបប៉ោងបងនោមមកអត់តថ្កានោះប៉ោងសងខាងហ្នឹងប៉ោងផ្លោកនោមប៉ោងតម្រងនោមលោកខ្ញុំដូចជាមិនយល់ប៉ោងកន្លែងណាដែលលោកពូដឹងថាប៉ោងហ្នឹងថាខូចតម្រងនោមនៅផ្នែកខាងមុខហ្នឹងថ្ងាផ្លោកនោមហ្នឹងមែនទេលោកពូបាទខាងមុខហ្នឹងលោកខាងមុខចាំមកអាត្រង់ពហុប៉ងបាទលោកគ្រូមានអ្វីបញ្ជាក់បន្ថែមណែអត់អីទេប៉ុន្តែចង់ជ្រាបជូនគាត់ចុះលោកពូពាក់ព័ន្ធទៅនឹងរឿងរ៉ាវនេះលោកពូដែលបានទៅជួបគ្រូពេទ្យជំនាញខាងផ្នែកខាងតម្រងនោមខាងផ្នែកអីទេពីមុនមកបាទអត់ដែរលោកដល់ខ្ញុំដែលជួបនៅពេទ្យក៏សម្រាប់ហ្នឹងគាត់ថាឲ្យជប់លេបទៅមិនបានទេលេបមកហើយឥឡូវនេះតើលោកពូចង់សួរយ៉ាងម៉េចទៅលើអ្វីដែលជាការរៀបរាប់ផងលោកពូហ្នឹងបាទចង់សួរថាតើខ្ញុំទៅថតនៅកន្លែងណាទៅអាចដឹងលោកពូបាទអរគុណបាទអរគុណចំពោះលោកពូមែនទែនបាទលោកសាស្ត្រាចារ្យនឹងធ្វើការបកស្រាយបំភ្លឺជូនបាទលោកពូបាទទុកជូនលោកសាស្ត្រាចារ្យតែម្ដងបាទសូមជឿបាទដូចខ្ញុំជម្រាបពីដើមអញ្ចឹងអរគុណលោកបាទអរគុណបាទដូចខ្ញុំជម្រាបជូនខាងដើមអញ្ចឹងអ្នកជំងឺនៅពេលដែលឈឺយូរគាត់ចេះថ្នាំខ្លួនឯងក៏មានដែរបាទជួនកាលក៏ទៅហ្វាម៉ាស៊ីផ្សំមកក្បងទៅប្រើរយៈទៅឈឺទៀតទៅដល់យូរវាប៉ះពាល់ដល់តម្រងនោមប៉ុន្តែអ្វីដែលគាត់សម្រាប់ខ្ញុំផ្ដោតអារម្មណ៍ចំពោះមុខនេះគឺគាត់គួរទៅជួបខាងពេទ្យតម្រងនោមឲ្យគេមើលស្រួលបួសិនបាទព្រោះអ្វីដែលគាត់និយាយថាប៉ោងឲ្យខាងមុខនេះហ្នឹងវាមិនមែនរឿងតម្រងនោមវារឿងផ្លោកនោមបាទតម្រងនោមវានៅនេះក្រោយនេះទេដល់មុខនេះហ្នឹងគឺកន្លែងផ្លោកនោមទេលោកគ្រូប៉ុន្តែជាការដុំពោកហ្នឹងជាការតាក់ទងនឹងអាស៊ីតយូរិកដែរព្រោះអាស៊ីតយូរិកកាលណាដល់វាឡើងខ្លាំងវាចេញពីពោកតាមស្បែកបាទជួនកាលអ្នកខ្លះឃើញនៅត្រចៀកក៏មានដែរអ្នកខ្លះក៏មានកំងតាមសន្លាក់អ្នកខ្លះនៅស្បែកយើងនឹងតែម្ដងពីកពោកពីនឹងអញ្ចឹងទៅដូចនេះលោកពូតាមពិតទៅដូចតាក់ទងតម្រងនោមគាត់ខូចឬមិនខូចអីហ្នឹងមិនមែនលោកពូសន្និដ្ឋានឃើញកពោកហ្នឹងអត់ត្រូវទេលោកពូត្រូវតែជួបជំនាញតម្រងនោមគេអាចមើលឈាមមើលអីគេអេកូមើលអីទៅគេអាចដឹងលោកពូកុំសន្និដ្ឋាននៅខ្លួនឯងអីជួនកាលទៅយើងអត់អីផងយើងចេះសន្និដ្ឋានថាខូចតម្រងនោមចេះតែអង្គុយភ័យតែមកជីវិតហ្នឹងអង្គុយទៅភ័យរហូតអត់កើតទេបាទហើយតាក់ទងនឹងលាសនាបថាតាក់ទងនឹងអាស៊ីតអ៊ូរីកដូចខ្ញុំជម្រាបជូនអញ្ចឹងភាគច្រើនរបៀបជាបានអាស៊ីតអ៊ូរីកយើងអាចគ្រប់គ្រងវាបានលឿនណាការឈឺរបស់អាស៊ីតអ៊ូរីកឈឺលឿនប្រើថ្នាំទៅគឺទុកពឹបឆាប់បាត់ឈឺវិញដែរដូច្នេះអត់តម្រូវឲ្យលោកពូប្រើថ្នាំរហូតដល់ទៅចង់10ឆ្នាំអីណានៃរហូតមកអត់ទេអត់អញ្ចឹងទេនេះលោកពូអាចស្វែងរកការព្យាបាលឲ្យបានត្រឹមត្រូវទៅយើងអាចប្រើការរស់នៅគ្រប់គ្រងជួយយើងអត់ប្រើថ្នាំរហូតទេថ្នាំទៅពេលនិយាយចំគេហៅដល់អាស៊ីតអ៊ូរីកពេលខ្លះអ្នកខ្លះត្រូវយល់ថាអាស៊ីតអ៊ូរីកទោះជាវាឡើងលើបើអត់ចេញរូបសញ្ញាគេហៅដល់ gout attack gout attack មានថាជំងឺនឹងវាធ្វើទុកបើធ្វើទុកទេគេឲ្យព្យាបាលប្រើថ្នាំហងអ្នកខ្លះឡើង10 20ឆ្នាំអត់ធ្វើទុកអត់ឲ្យព្យាបាលទេប្រើការរស់នៅគ្រប់គ្រងវិញដល់យើងអត់តែចង្ការទៅឃើញឡើងមើលឈាមឃើញឡើងវឹបទៅហ្មងមើលឈាមឃើញឡើងវឹបទៅអត់ទេកុំអញ្ចឹងណា
ចឹងលោកពូអាចទទួលស្វែងរកការព្យាបាលមួយឲ្យបានច្បាស់លាស់ហើយលោកពូត្រូវហ៊ានសួរគ្រូពេទ្យសួរច្បាស់កុំលោកពូសន្និដ្ឋានថាអានឹងផ្លោកខូចចង់ខូចតម្រងនោមខូចអត់ទេយើងជាអ្នកជំងឺយើងមានសិទ្ធិសួរបើគ្រូពេទ្យគាត់អាចរកឃើញបានគាត់ជម្រាបជូនដែរបើគាត់រកមិនឃើញជម្រាបជូនថារកមិនឃើញត្រូវជូនទៅខាងជំនាញណាផ្សេងទៀតដើម្បីគេជួយតទៅទៀតព្រោះជាទូទៅយើងមានឯកទេសផ្សេងច្រើនដូច្នេះយើងដើម្បីឲ្យគេជួយបាទដូច្នេះលោកពូអាចសួរច្បាស់កុំឲ្យយើងសន្និដ្ឋានព្រោះជួនកាលជំងឺខ្លះគាត់យើងជួបកន្លងមកអញ្ចឹងដែរបាទខូចនេះគាត់ថាគាត់ខូចនេះខូចនោះឈឺនេះឈឺនោះខ្ញុំសួរថាឥឡូវពាក្យនោះជាងគេជំងឺខាងបេះដូងឲ្យគាត់ភ័យគាត់ញ័រគាត់ថាគាត់ឈឺបេះដូងជាប្រចាំខ្ញុំថាទៅជួបអ្នកជំនាញបេះដូងសិនទៅបើគេអីគោគេអីឆ្លើយមកថាខូចប៉ុណ្ណាគេប្រាប់ហើយបើគេទៅដល់ថាគេថាមិនអីផងហើយយើងគាត់ភ័យញ័រទ្រូងយើងថាយើងមានជំងឺបេះដូងខ្លួនឯងតែម្ដងវាជារឿងមួយអត់ត្រឹមត្រូវធ្វើឲ្យយើងអារម្មណ៍យើងដកជាប់ថាយើងមានជំងឺមួយធ្ងន់នៅក្នុងហ្នឹងបាទសូមអរគុណបាទលោកសាស្ត្រាចារ្យហើយបន្តក៏សូមទទួលទូរស័ព្ទជាបន្តទៀតឲ្យពេលវេលាមានកំណត់អនុញ្ញាតទទួលតែមួយខ្សែទៀតតែប៉ុណ្ណោះពីទូរទស្សនិកជនដែលកំពុងរងចាំបាទលើកឡើងជាសំណួរមកកាន់កម្មវិធីនៅក្នុងគណៈពេលនេះបាទអាឡូបាទអាឡូសូមជម្រាបសួរបាទជម្រាបសួរបាទបាទអរគុណមានសំណួរមួយសួរគ្រូពេទ្យខ្ញុំនឹងជឿសន្លាក់ដល់ទៅថតទៅមើលទៅពិការទឹកជង្គង់ហ្មងបងដល់ទៅមើលទៅខ្ញុំគេឲ្យឆ្នាំលោកគ្រូពេទ្យឲ្យឆ្នាំកន្លះខែហ្នឹងបាត់ទៅដល់គ្រប់ពេលឆ្នាំទៅជឿទៀតទៅបាទតែអាទីរិចហ្នឹងវាទៅតិចដែរក៏មិនទៅដែរក៏ប៉ុន្តែខ្ញុំការពារទៅហូបអីតង់ហ្នឹងទៅអត់ទៅឡើងទេហើយទំនុនក៏ចុះដែរបាទប៉ុន្តែវាដូចជាដើរយូរដើរថ្ងៃអត់បានតែខ្ញុំទៅសួរគ្រូពេទ្យថាតើបាទយើងធ្វើម៉េចពេទ្យបើយើងអត់មានឆ្នាំតែយើងមិនចង់មានឆ្នាំទី2ខ្លាចខូចកន្លែងនេះទៀតទៅគេតែយើងមកដល់គ្រូពេទ្យបន្ទុកណាមានជំនាញមិនទៅតែបាទគឺថាមកកុំឲ្យវាតែឈឺចឹងដែរប៉ុន្តែយើងគាត់ថាយើងទៅជិះទៅតែឥឡូវគឺការបានតែមិនក៏ដើរបានឆ្ងាយបាទសូមអរគុណគ្រូពេទ្យបាទបងប្រុសឈឺត្រង់ណាដែរលោកគ្រូចង់ដឹងបន្តិចថាឈឺត្រង់ណាជង្គង់បាទការវាទឹកអស់ហើយបាទអរគុណបាទអរគុណសូមជម្រាបលាបងបាទបាទទុកជូនលោកសាស្ត្រាចារ្យតែម្ដងបាទសូមគោរពចេញបាទនៅពេលដែលយើងសឹកជង្គង់វាមានកម្រិតដែរព្រោះអ្នកខ្លះក៏សឹកតិចតួចអ្នកខ្លះសឹកខ្លាំងហើយបើសិនទៅថាដូចគាត់មានប្រសាសន៍មិនថាសឹកខ្លាំងអស់លេងដូចគ្រូពេទ្យថាបើអស់លេងហ្មងអាហ្នឹងពេលខ្លះក៏ឈឺពេលខ្លះក៏បាត់ឈឺតែគាត់ដើរគឺបើសឹកខ្លាំងមែនទែនគាត់បត់ទៅឬក្រឹកហើយនឹងមួយទៀតជង្គង់ពេលយើងដើរទៅគឺជង្គង់យើងនឹងហែកចេញក្រៅហ្មងនឹងបើសិនជាសឹកខ្លាំងមែនទែនបាទដល់ខ្ញុំមិនដឹងថាគាត់សឹកខ្លាំងប៉ុណ្ណាព្រោះថាវិធីដូចខ្ញុំជម្រាបជូននឹងគាត់ធ្វើនឹងត្រូវមួយហើយគឺបញ្ចុះគីឡូប៉ុន្តែវិធីមួយទៀតគេមានក្បួនហាត់ជង្គង់ការហាត់ជង្គង់ដើម្បីពង្រឹងមិនមែនថារបស់រសឹកហើយនឹងអត់មានថាហាត់ទៅមកវិញទេអត់មកទេទៅហើយសំខាន់គឺយើងបញ្ចុះគីឡូហើយរួមនឹងហាត់ជង្គង់ការហាត់នឹងដើម្បីឲ្យសាច់ដុំយើងសរសៃរបស់យើងនឹងវារឹងមាំដើម្បីជួយរំលែកកុំឲ្យទម្ងន់សកត់ខ្លាំងទៅលើជង្គង់ខ្លាំងពេកហើយសំបីតែវិធីហាត់ជង្គង់ហ្នឹងគឺតាមពិតទៅមានវិធីងាយច្រើនណាស់សំបីតែពេលយើងកំពុងអង្គុយធ្វើការក៏យើងអាចហាត់បានសំបីតែពេលយើងឈរលក់ដូរឈរអីក៏យើងអាចហាត់បានគេមានក្បួនរបស់គេហើយនឹងមួយទៀតហ្នឹងដែលងាយជាងគេហ្នឹងគឺហាត់ធាក់កង់ហ្នឹងឯងពីព្រោះតែបើសិនជាដើររត់លើម៉ាស៊ីនគឺខ្ញុំមិនជាឲ្យយោបល់ធ្វើរឿងហ្នឹងទេហេតុអីពីព្រោះប្រសិនបើវាមានសំណឹកទៅហើយភាពរលោងវាបាត់ខ្លះហើយដល់យើងទៅរត់លើម៉ាស៊ីនមាននេះតែសំណឹកហ្នឹងវានឹងកកើតកាន់តែខ្លាំងសឹកកាន់តែខ្លាំងយល់នេះបើយើងហាត់ដើរបានរឿងហាត់រត់ទឹកតិចបានពេលយើងបញ្ចុះគីឡូហើយតែបើសិនវិធីយើងគេមានក្បួនច្រើនណាហ្នឹងតើខ្ញុំអត់បានដាក់រូបនឹងជូនមកគាត់ថាវិធីហាត់គឺងាយច្រើនទេហើយយើងមិនបាច់ចំណាយពេលថាមួយថ្ងៃនេះយើងហាត់1ម៉ោងឬកន្លះម៉ោងយ៉ាងហ្នឹងយើងហាត់ហើយប៉ុណ្ណឹងគ្រប់គ្រាន់អត់ទេពីព្រោះវិធីខ្លះហ្នឹងសូម្បីយើងខ្ញុំអង្គុយនិយាយទូអញ្ចឹងក៏ដោយក៏ខ្ញុំអាចហាត់តែគង់ខ្ញុំបានដែរបាទគឺយើងមើលមកអ្នកមើលខ្លះមើលអត់ដឹងផងបាទសូម្បីតែពេលយើងឈរលក់ដូរក៏យើងហាត់បានដូចនេះគឺមានក្បួនច្រើនគាត់ថាបើសិនជាចាំមកខ្ញុំជម្រាបជូនថាការហាត់ហ្នឹងយើងធ្វើឲ្យទៅជាប្រចាំទៅជាទម្លាប់មួយរបស់យើងបាទមិនមែនយើងបដោតហ្នឹងយើងហាត់តែកន្លះម៉ោងឬ1ម៉ោងហើយយើងគ្រប់គ្រាន់អត់ទេ
យើងហាត់ឲ្យបានច្រើនតាមដែលធ្វើទៅបានទៅវាល្អជាងបាទសូមអរគុណ អរគុណបាទលោកសាស្ត្រាចារ្យដោយពេលវេលាមានកំណត់កម្មវិធីបានឈានចូលដល់ទីបញ្ចប់ហើយក៏សូមថ្លែងអំណរគុណសម្រាប់ទូរទស្សនិកជនដែលកំពុងតាមដានទស្សនានៅកម្មវិធីយើងខ្ញុំសប្តាហ៍ក្រោយយើងវិលមកជួបគ្នាតាមពេលវេលានឹងម៉ោងដដែលជាមួយនឹងប្រធានបទសប្តាហ៍ក្រោយយើងនិយាយអំពីបញ្ហាជំងឺបាត់ទឹកនោមផ្អែមបាត់ជំងឺទឹកនោមផ្អែមឥឡូវកំពុងតែកើតមានច្រើនសម្រាប់ប្រជាពលរដ្ឋកម្ពុជារបស់យើងទី1គឺពាក់ព័ន្ធមកពីការកតាហូបចុករបស់យើងដែលបណ្ដេតបណ្ដោយឲ្យយើងគីឡូឡើងខ្លាំងពេកក៏ប្រឈមមុខខ្ពស់ដែរ ចឹងទឹកនោមផ្អែមសប្តាហ៍ក្រោយទូរទស្សនិកជនអាចតាមដានទស្សនានឹងលើកឡើងជាសំណួរមកកាន់កម្មវិធីបានបាទនៅវេលាម៉ោង 4:30 នាទីរហូតដល់ម៉ោង 6 ដែលកម្មវិធីយើងខ្ញុំនឹងធ្វើការផ្លាស់ប្ដូរមកកាន់ម៉ោងនេះវិញពីម៉ោង 4:30 នាទីរហូតដល់ម៉ោង 6 ល្ងាចហើយសម្រាប់លោកសាស្ត្រាចារ្យវិញប្រសិនបើទូរទស្សនិកជនចង់ជួបដោយផ្ទាល់ជាមួយនឹងលោកសាស្ត្រាចារ្យវិជ្ជាបណ្ឌិតអាចទូរស័ព្ទទៅផ្ទាល់ជាមួយនឹងលោកសាស្ត្រាចារ្យបាទដែលមានលេខ 012 87 57 87 បាទខ្ញុំបាទសូមអានជូនជាថ្មីគឺអាចជួបដោយផ្ទាល់ដើម្បីយកពិគ្រោះយោបល់ឬក៏ឈានទៅរកការព្យាបាលជាមួយលោកសាស្ត្រាចារ្យវិជ្ជាបណ្ឌិតតាមប្រព័ន្ធលេខទូរស័ព្ទ 012 87 57 87 ហើយជាចុងក្រោយនេះកម្មវិធីក៏មានជាកាដូនុស្សាវរីយ៍ផ្ដល់ជូនដល់លោកសាស្ត្រាចារ្យផងដែរដែលបានផ្ដល់ជូនពីក្រុមហ៊ុនបាកាសគឺជាភេសជ្ជៈបើកម្លាំងលេខ1ផលិតនៅប្រទេសកូរ៉េដែលមានសារធាតុផ្សំពីយិនសិនតូរីននិងគ្រឿងផ្សំជាច្រើនផ្សេងទៀតដើម្បីជំនួយដល់រាងកាយនិងខួរក្បាលរបស់លោកអ្នកដែលមានបញ្ហាជំងឺទឹកនោមផ្អែមក៏អាចទទួលទានបានជាមួយបាកាស Sugar Free ដែលគ្មានជាតិស្ករ 100% បាទហើយមុននឹងជម្រាបលាខ្ញុំបាទសូមជម្រាបជូនជាថ្មីប្រសិនបាទលោកស្រីនាងកញ្ញាចង់ជួបដោយផ្ទាល់ជាមួយលោកសាស្ត្រាចារ្យវិជ្ជាបណ្ឌិតគឺនៅ clinic បាទឯកទេសឆ្អឹងដែលនៅបាទហួសបាទផ្សារសំណង12នៅលើផ្លូវនឹងផ្ទាល់តែម្ដងហួសផ្សារសំណង12ប្រហែលជា200ម៉ែត្រឬអាចទំនាក់ទំនងជាមួយនឹងប្រព័ន្ធទូរស័ព្ទ 012 87 57 87 បាទគឺ 012 57 បាទសំទោស87 57 87 ខ្ញុំបាទរួមជាមួយនឹងលោកសាស្ត្រាចារ្យវិជ្ជាបណ្ឌិតសូមលំអរកាយគោរពលាវិលវិញជួបគ្នាថ្ងៃសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងបាទដដែលផងដែរនោះបាទសូមអរគុណ